បង្គោលទីបដែកនិងអំពូលសូឡាបំភ្លឺផ្លូវ10ឈុតត្រូវបានប្រគល់ជូនសហគមន៍អ៊ីស្លាមភូមិចុងថ្នោតសង្កាត់បារាយខេត្តតាកែវដើម្បីដាក់លម្អបំភ្លឺផ្លូវបេតុងអាមេក្នុងភូមិទៅសាងសង់ថ្មី ថ្ងៃសុក្រ11រោចខែមិញឆ្នាំម្សាញ់សពស័កពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី13ខែកុម្ភៈឆ្នាំ2026បង្គោលទីបដែកនិងអំពូលសូឡាបំភ្លឺផ្លូវ10ឈុតត្រូវបានប្រគល់ជូនសហគមន៍អ៊ីស្លាមភូមិចុងថ្នោតសង្កាត់បារាយខេត្តតាកែវដើម្បីដាក់លម្អបំភ្លឺផ្លូវបេតុងអាមេក្នុងភូមិទៅសាងសង់ថ្មីតាមសំណើសុំរបស់សហគមន៍ភូមិហើយសម្ភារៈជាអំណោយបង្គោលទីបដែកនិងអំពូលសូឡាបំភ្លឺផ្លូវ10ឈុតនេះជាអំណោយដ៏ថ្លៃថ្លារបស់ឯកឧត្តមវិជ្ជបណ្ឌិតម៉ាន់តៅរ៉ូមីស៊ីអនុរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាក្រុមការងាររាជរដ្ឋាភិបាលចុះជួយខេត្តតាកែវព្រមទាំងជាអនុប្រធានក្រុមការងារគណៈចលនាសាសនិកអ៊ីស្លាមកម្ពុជាថ្នាក់កណ្ដាលចុះជួយខេត្តតាកែវ ធីប្រគល់ទទួលនេះដែរក៏មានការអញ្ជើញចូលរួមពីសំណាក់ឯកឧត្តមសាន់សារីរដ្ឋលេខាធិការក្រសួងប្រៃសណីនិងទូរគមនាគមន៍និងជាក្រុមការងាររាជរដ្ឋាភិបាលចុះជួយខេត្តតាកែវឯកឧត្តមវិជ្ជបណ្ឌិតម៉ានតៅរ៉ូមីស៊ីអនុរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាក្រុមការងាររាជរដ្ឋាភិបាលចុះជួយខេត្តតាកែវព្រមទាំងជាអនុប្រធានក្រុមការងារគណៈចលនាសាសនិកអ៊ីស្លាមកម្ពុជាថ្នាក់កណ្ដាលចុះជួយខេត្តតាកែវ សុកលីគណៈអ៊ីម៉ាំខេត្តតាកែវលោកម៉ាត់យេបអនុគណៈអ៊ីម៉ាំខេត្តនិងជាហាគឹមវិហារអ៊ីស្លាមលោកអេងអៀកក្រុមប្រឹក្សាសង្កាត់បារាយលោកយ៉ាដតតំណាងអាជ្ញាធរភូមិចុងថ្នល់ក្រុមយុវជនអ៊ីស្លាម CMYA គណៈកម្មការវិហារអ៊ីស្លាមនិងប្រជាការពារជាច្រើនរូបផងដែរឯកឧត្តមសាន់សេរីរដ្ឋលេខាធិការក្រសួងប្រៃសណីនិងទូរគមនាគមន៍និងជាក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះជួយខេត្តតាកែវបានថ្លែងថា អាជ្ញាធរដែនដីនិងអ៊ីម៉ាំនៅក្នុងនេះអ៊ីម៉ាំអាឈិតផងអ៊ីម៉ាំខេត្តផងនេះអឺដែលបាទខ្ញុំទាំងពីរនេះបាននាំយកមកនៅសូឡាដើម្បីជូនបងប្អូនប្រជាពលរដ្ឋយើងនៅក្នុងសង្កាត់បារាយនៅក្នុងក្រុងដូនកែវនេះគឺថាដើម្បីបំពេញបំណងបងប្អូនជាពលរដ្ឋយើងដែលស្នើសុំក្នុងការខ្វះខាតដើម្បីបំភ្លឺផ្លូវសម្រាប់ដើរមកសុំស្វែងស្វែងយ៉ាងស្វែងគុំហ្នឹងឯងដើម្បីធ្វើម៉េចកុំឲ្យថាងឹតដើម្បីឲ្យភ្លឺងាយស្រួលក្នុងការមកធ្វើដំណើរមកស្វែងគុំហើយអ្វីទីអឺទៅមុខទៀតបើសិនជានៅមានការខ្វះខាតឬក៏យ៉ាងម៉េចទៅយើងអាចគេថាឆ្លើយឆ្លងគ្នាមានអីបាទសិនជាពួកខ្ញុំទាំងពីរឬក៏អ្នកដទៃទៀតនៅក្នុងនាមក្រុមការងារឬរដ្ឋាភិបាលផងក្នុងនាមគណៈបកផងសិនជាអឺធ្វើបានយើងមានលទ្ធភាពយើងអាចជួយជាបន្តបន្ទាប់ណាសូមអរគុណ លោកយ៉ាដតតំណាងអាជ្ញាធរភូមិចុងថ្នល់បានថ្លែងថា ចេះខ្ញុំសូមថ្លែងអំណរគុណដល់ឯកឧត្តមដែលឪពុកម្ដាយគាត់ពីមុនគាត់រស់នៅក្នុងភូមិស្រុកនេះអញ្ចឹងមកដល់ម៉ោងនេះអញ្ចឹងគាត់នឹកឃើញជាពលរដ្ឋមីតោអីហ្នឹងក៏ដូចជាមីរបស់គាត់ដូចជាមីងរបស់គាត់បងរបស់គាត់អីនៅស្រុកភូមិនេះអញ្ចឹងគាត់បានសម្ភារៈនេះគាត់យកមកជូនជាពលរដ្ឋរបស់យើងខ្ញុំនៅក្នុងភូមិនេះអរគុណច្រើនអញ្ចឹងសូមពីអល់ឡោះឲ្យអល់ឡោះប្រទានអ្នកម៉ាត់រ៉ហ្មាត់ស្លាម៉ាត់ដល់ក្រុមគ្រួសារប្អូនឲ្យជួបតែសេចក្តីសុខចម្រើនក្រុមគ្រួសារឬគាត់ទាំងអស់ឲ្យស្លាម៉ាត់សុខស្លាម៉ាត់ទាំងអស់គ្នាស្លែងអំណរអគុណនឹងចំពោះគាត់នឹងដែលបានគាត់ខិតខំនេះមិនមែនថោកទេគឺមួយដូចតែ45ដុល្លារនោះនឹងឲ្យតងសម្ភារៈនេះចូល500ដុល្លារជាងរបស់គាត់ហើយអញ្ចឹងគឺគ្មានតែអល់ឡោះទេដែលអល់ឡោះដឹងអល់ឡោះឮហ្នឹងហើយមានតែប៉ុណ្្នឹងទេដែលអរគុណច្រើនចំពោះប្អូនហ្នឹងហើយ លោកអេងអៀកក្រុមប្រឹក្សាសង្កាត់បារាយបានថ្លែងថា ទាំងនាមជួសមុខឲ្យចៅសង្កាត់បារាយជាខ្ញុំសូមថ្លែងអំណរគុណដល់ឯកឧត្តមដែលបានយកសម្ភារៈនេះមកជូនដល់បងប្អូនជនជាតិនៅក្នុងសង្កាត់បារាយយើងខ្ញុំគ្មានអីទេមានតែថ្លែងអំណរគុណយ៉ាងជាជ្រៅដើម្បីឲ្យឯកឧត្តម រកស៊ីមានបានហើយទទួលបានជ័យជំនះគ្រប់ភារកិច្ចបាទបាទ លោកម៉ាត់យ៉េបអនុគណៈអ៊ីម៉ាំខេត្តនិងជាហាគឹមវិហារអ៊ីស្លាម السلام عليكم ورحمة الله تعالى وبركاته الحمد لله នៅថ្ងៃនេះដែរជាថ្ងៃចំអត់ហើយល្ងាចនេះបានឯកឧត្តមហើយក្មួយឯកឧត្តមទាំងពីរនេះបានឯកនាំសូឡាទាំង10ឈុតនេះហើយទាំងបកគោល5ដើមនេះដើម្បីមកជូនដល់បំណងរបស់ តុតុដែលបំឡងចង់បានភ្លឺតាមផ្លូវដែលសំណុកហាត់ប្រានមកសម្បេះយ៉ាងអញ្ចឹងក៏ថ្លែងអំណរអគុណដល់រាជរដ្ឋាភិបាលដែលបានផ្ដល់ឲ្យសហដល់បានលុយធ្លាក់មកដល់ខេត្តខេត្តដល់បាក្រុងបាក្រុងលោកចៅសង្កាត់អាជ្ញាធរបីធ្វើផ្លូវបេតុងនេះដើម្បីជូនជាបរិវត្តនេះជាខ្ញុំនេះខ្ញុំថ្លែងអំណរអគុណដល់សម្ដេចហើយនិងក្រុមការងារទាំងអស់ដើម្បីអត់ភ្លេចទេដោយគុណសម្បត្តិរបស់រាជរដ្ឋាភិបាលដែលផ្ដល់ឲ្យការធ្វើដំណើរដោយរលូនសម្រាប់ជូនប្រជាជនខ្ញុំថ្លែងអំណរប៉ុណ្ណឹងហើយនឹងអរគុណចំណាស់ម្ចាស់ជំនួយដែលទួនហ្វាស៊ីនេះយាយឯកឧត្តមទាំងពីរនេះបានសហសហការគ្នាជួយដើម្បីមកជំនួយជួយខ្ញុំសង្ឃឹមថាបើសិនជាខ្ញុំការខ្វះខាតថ្ងៃក្រោយខ្ញុំសង្ឃឹមថាឯកឧត្តមទាំងពីរនេះអាចអាចជួយថែមទៀត អរគុណ គូបញ្ជាក់ផងដែរថាគម្រោងសាងសង់ផ្លូវបេតុងអាមេមួយខ្សែប្រវែង1575ម៉ែត្រស្ថិតនៅក្នុងភូមិចុងថ្នល់សង្កាត់បារាយក្រុងដូនកែវខេត្តតាកែវក្រោមមូលនិធិឃុំសង្កាត់របស់រាជរដ្ឋាភិបាលកម្ពុជាទៅស្ថាបនានាពេលថ្មីៗនេះដោយមានតម្រូវការចាំបាច់របស់សាសនិកអ៊ីស្លាមនៅក្នុងសហគមន៍ភូមិចុងថ្នល់ពាក់បន្ថែមនៅអំពូលបំភ្លឺផ្លូវសូឡាចំនួន10ឈុតជាមួយបង្គោលទីបដែក5ដើមដើម្បីលម្អនិងបំភ្លឺផ្លូវពេលរាត្រីដូចជាបង្កលក្ខណៈងាយស្រួលចាស់ចាស់ធ្វើដំណើរទៅថ្វាយបង្គំព្រះនាពេលរាត្រីនៅវិហារអ៊ីស្លាមនៅតាមបណ្ដោយផ្លូវនេះផងដែរ។